អន្តរកម្មពិសេស 107 ជាប្រាហ្វអឹមចាំមកជួបប្រិមស្តាប់បើយើងជិះបន្តទៀតនៅក្នុងកម្មវិធីដែលយើងបានកាក់អបឋមធំពីកងហ្វ្លុងចាកងហ្វ្លុងឥឡូវគឺគេមានអេបសម្រាប់ឲ្យលោកអ្នកអាច download តាមរយៈ Play Store ឬក៏ App Store ដើម្បីដឹងពីព័ត៌មានថ្មីៗរបស់កងហ្វ្លុងឬក៏ផលិតផលថ្មីៗពីកងហ្វ្លុងផងដែរចាតើតើសូមព័ត៌មានបន្ថែម0767775075និងអរគុណទៅកម្មសាយទៅដល់កូនហ្វ្រង់បេបេដែលជាជំរឿដ៏ល្អបំផុតសម្រាប់កូនរបស់លោកអ្នកហើយសម្រាប់ឱកាសពិសេសមកសាយទៅដល់កូនដែលលោកអ្នកប្រើហើយសបកកំប៉ុងពីហ្វ្រង់បេបេអាចយកមកដូរវិញបានទៀតតែប្រិមត្តយទៅគឺចំណេញមែនទែនតែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់សួរព័ត៌មានបន្ថែមតើតើនឹងប្រម៉ូសិនឬក៏សេវាកម្មអីបន្ថែមពី Frank Bebe អាចតាក់ទងទៅលេខទូរស័ព្ទ012 809 721និងអរគុណទៅកាន់ឆ្នាំលៀបផ្ទះ Max Storm ដែលជាជំរឿដ៏ល្អបំផុតនិងឆ្លាតវៃសម្រាប់គេហដ្ឋានរបស់លោកនេះចា៎ហើយជាផលិតផលសង្ដាពីប្រទេសជប៉ុនដែលមានការត្រួតពិនិត្យលេខគុណភាពនៅខាងប្រទេសថៃយ៉ាងត្រឹមត្រូវផងដែរតាក់ទងទៅ Storm 092 800 283ចា៎និងអរគុណបន្តទៀតទៅកាន់អ្នកសកលឧបត្ថម្ភរបស់យើង Medphone ចាកាន់តែពិសេសពី Medphone ឥឡូវនេះគ្រាន់តែលោកអ្នកទិញ SIM Medphone ថ្មីហើយធ្វើការបញ្ចូលលុយចាប់ពី $1 ឡើងទៅលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់យ៉ាងច្រើនសឹកធាប់ពី Medphone ចាតែតាំងសូមបានមានបន្ថែមពី Medphone 1777 Medphone កាន់តែជិតស្និទ្ធចានឹងអរគុណទៅកាន់បន្តទៀតអរគុណទៅកាន់ភេសជ្ជៈបើកម្លាំង Red Ant ឬក៏ស្មៅក្រហមដែលសម្បូរទៅដោយវីតាមីន B6 និង B12 ដែលជួយបំពេញថាមពលភ្លាមៗជូនលោកអ្នកផងដែរចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ទិញភេសជ្ជៈបើកម្លាំង Red Ant លោកអ្នកកំភ្លេចមើលនៅក្នុងសបកកំប៉ុងរបស់គេមានឱកាសឈ្នះម៉ូតូលុយសតហើយនឹងរង្វាន់ផ្សេងៗទៀតពីភេសជ្ជៈបើកម្លាំង Red Ant ផងដែរហើយទិញបាននៅគ្រប់កន្លែងលក់ភេសជ្ជៈទាំងអស់នៅទូទាំងប្រទេសកម្ពុជានិងអរគុណបន្តទៅកាន់ប្រេងម៉ាស៊ីន Bestia ចាដែលជាផលិតផលនាំចូលពីសហរដ្ឋអាមេរិកធ្វើការវិភាគនៅតៃវ៉ាន់ហើយមានអាយុកាលមករាប់ឆ្នាំមកហើយជាផលិតផលដែលមានស្តង់ដារកម្រិតខ្ពស់ចាំឲ្យសម្រាប់អ្នកដែលគាត់ចង់ការពារម៉ាស៊ីនយានយន្តរបស់លោកអ្នកកំភ្លេចប្រេងម៉ាស៊ីន Bestia រាល់ការបដូរប្រេងម៉ាស៊ីន free ការលាងរថយន្តជានិច្ចម្ដងចាលាងរថយន្តនឹងផ្លាស់បដូរគ្រឿងបន្លាស់បញ្ចុះតម្លៃ 10% អាហារដ្ឋាននិងភេសជ្ជៈបញ្ចុះ 10% ផងដែរអាចទៅសួរព័ត៌មានបន្ថែមពីប្រេងម៉ាស៊ីន Bestia លេខទូរស័ព្ទ081 616277ចានឹងអរគុណបន្តទៀតទៅកាន់គូបតាចាឥឡូវនេះគឺកាន់តែពិសេសពីផលិតផលគូបតាលោកអ្នកទិញឥឡូវនេះគឺទទួលបានការបញ្ចុះតម្លៃពិសេសជូននិយាយទៅគឺចំណេញរហូតដល់$1,200ពីគូបតាចាហើយគេមានសេវាកម្មសម្រាប់ឲ្យលោកអ្នកបងរំលោះបន្ថែមទៀតដល់ត្រាការប្រាក់ទាបគឺត្រឹមតែ 1% តែប៉ុណ្ណោះតើតងសួរបើមានបន្ថែមពីភ្នាក់ងារចាត់ចែងគូបតាណាមួយដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតនឹងអរគុណទៅកាន់សេវាធានារ៉ាប់រងហ្វតេសម្រាប់អ្នកដែលគាត់ចង់ការពារយានយន្តរបស់លោកអ្នកបើសិនជាមានគ្រោះថ្នាក់ចរាចរណ៍ឬក៏ប៉ះពាលមួយឡានយើងអីហ្នឹងគឺអាចតាក់ទងមួយហ្វតេបានគេមានសេវាធានារ៉ាប់រងសម្រាប់យានយន្តតើតងសួរបើមានបន្ថែម0 83 885 077និងមកជូឡាចាដែលជាឆ្នាំដុតថ្មីអសិទ្ធបារាណពីខាងប្រទេសថៃផងដែរចាសម្រាប់អ្នកតើគាត់ចង់សួរព័ត៌មានបន្ថែមពីមកជូឡា012 816671ចាពេលពេលពលិខ្លីណាអញ្ចឹងធ្វើអត់កើតក្រៅពីប្រិមិត្តរបស់យើងចានឹងសូមតខមិនពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាម្ចាស់ចាត់រដំគាត់ថាលោកគ្រូអាចារ្យអេនិយាយដើម្បីប្រយោជន៍ជាតិកុំឲ្យកលាប់ចាក់ជ្រួលច្បល់ដោយសារក្រុមមតិមកក្តាប់តូចម្ចាស់ចាត់រដំចាឈ្មោះគាត់ម្ចាស់ចាត់រដំគេបាយយ៉ាឧត្តមដួងចិនជីវិតបងអស្រនួនឡងអើតតទៀតនឹងសុំខមមិនតពីខាងប្រិមិត្តរបស់យើងមួយទៀតបងឈ្មោះថាអាយុធឃឹមផុនដែលលោកគ្រូថាចេះរាំមិញអាយុធឃឹមផុនគាត់ថាខ្ញុំជឿចាអេចាអេខូចណាស់ត្រូវត្រូវតែអត់ចេះរាំមែនហើយផ្សេងខូចតែរាំអត់ចេះរាំមែនចានឹងមួយទៀតនឹងពីខាងបងឈ្មោះថាបងសាំខ្ញុំអានដាច់ទេចាចុងក្រោយហ្នឹងគឺខេមរៈខ្ញុំមានអារម្មណ៍ឈឺចាប់ចំនួនមនុស្សនៅស្រុកខ្មែរបច្ចុប្បន្នដែលកំពុងរស់នៅប្រសើរជាងមុនមានសេរីភាពលើសលប់មានប្រាក់ចំណូលល្អប្រសើរជាងមុនជាមួយនឹងមុខរបរត្រឹមត្រូវតែបែរជាមានមនុស្សមួយក្រុមដែលបានឈរមើលហើយធ្វើមិនដឹងខណៈដែលប្រជាពលរដ្ឋរងការចាហារងຕົករងស្រីឃ្លានមែនតើណាកាលពី30 40ឆ្នាំមុនចាគាត់ចង់ឲ្យថាឥឡូវយើងមានអីគ្រប់សពបែបយ៉ាងហើយក៏ប៉ុន្តែមានមនុស្សមកក្តាប់តូចហ្នឹងមកធ្វើឲ្យចលាចលទាំងដែរនឹងការចលាចលមែនតើហ្នឹងអត់ឃើញគាត់ទេអរគុណពុកចាអរគុណចាអរគុណថ្ងៃសុំខមមិនបន្តទៀតពីខាងប្រិមស្តាប់បងនេះបងឈ្មោះថាសម្បត្តិសំណាងគាត់ថារឿងដែលសំរងស៊ីចូលស្រុកខ្មែរដូចជាមិនគួរយកចិត្តទុកដាក់សោះព្រោះវាមិនអាចគ្រាន់តែលើថាចូលស្រុកតាំងពី2015តែគាត់មិនហ៊ានមកទេចាអូខេយ៉ាចាតោះតើខ្ញុំប្រាប់តើសំបន្តទៀតណាហ្នឹងហើយបងគាត់
ឈ្មោះថៃអញ្ចឹងយើងអានអត់ដាច់ទេគាត់ថាបើគាត់យួនក៏ខ្ញុំស្រឡាញ់ព្រោះបុគ្គល A បើយួនក៏យួនគាត់ថាមិននឹងនៃរឿងនេះអូចាជួយគេគាត់ឈ្មោះថៃគាត់ថាទោះបីជាបុគ្គលិក ABC ជាយួនជាជនជាយួនក៏ដែរក៏គាត់ស្រឡាញ់ដែរហ្នឹងហើយវាអីយួនមិនលួនមិនយួនល្អទេតែចង់និយាយថាជនជាតិណាក៏ដោយពុយសាសនាក៏ដោយអ៊ីស្លាមណាឬមួយអីណាយេស៊ូណាអីណាក៏ដោយទាំងអស់យើងទទួលទាំងអស់ចាណាវាមានមនុស្សល្អមនុស្សអាក្រក់នៅក្នុងគ្រប់កន្លែងទាំងអស់ហ្នឹងឯងបងប្អូនទៅខ្វល់ណាដោយរឿងគេមសុខថាគាត់នឹងយួនទៅចាក៏ប្រាប់ពួកយើងថាយួនក៏យួនទៅឲ្យតែគេមានដំណងល្អណាវាមានតែស្អីចាមនុស្សដូចគ្នាដែរចាអឺអាឡូមករុកចិនអាក្រក់ចិនអូចិនអាក្រក់បន្តិចដល់ស្អីម្ដងយើងការពារខ្លួនយើងទៅហ្នឹងហើយណាអ្នកណាក៏ដោយមិនអាមេរិកល្អចិនអាក្រក់នោះទេដូចតែគ្នាហ្នឹងចាប់ដូចគ្នាហ្នឹងហ្នឹងហើយមកតទៀតចាអរគុណនឹងសុំទៅខមមិនពីខាងប្រិមិត្តរបស់យើងមួយទៀតពីខាងបងឈ្មោះថាជីវិតនឹងក្តីសង្ឃឹមមិនខុសរឿងព្រះថានេះយេស៊ូវហើយនឹងយេស៊ូវហើយឈ្មោះអញ្ចឹងគឺយេស៊ូវ 100% អាចាំមើលឲ្យគាត់ឆ្លើយមកមែនអើគាត់ថាតែសង្ឃឹមចាគាត់ថាมันខុសពីរឿងព្រះគោព្រះកែវអើយយ៉ាចាហើយនៅមួយទៀតនឹងពីខាងបងឈ្មោះថាជីនចាណាខ្ញុំគ្រប់គ្រងលោកគ្រូអាចារ្យអេនិយាយរឿងនយោបាយដើម្បីឲ្យខ្មែរបានសុខដូចសពថ្ងៃអរគុណពុកម៉ាចង់និយាយប្រកបកែវនេះណាពុកម៉ាប្រកបកែវនឹងវាអត់មានរឿងនឹងទេណាវាគ្រាន់មានប្រកែវមរកតដៃយួនអត់យោនេះសៀមឡាវខ្មែរដណ្ដើមគ្នាដល់ហើយសាងរឿងនឹងមកឲ្យខ្លាយទៅជាប្រគូប្រកែវអញ្ចឹងទៅការបិទប្រកែវមរកតឥឡូវនឹងនៅវត្តប្រកែវនៅមុខสนามหลวงរបស់ប្រទេសថៃចូលតែមើលនឹងប្រកែវរបស់យើងហើយប្រកែវមរកតណែធំប៉ប៉ិនអូតាវាមានន័យថាប្រកែវនេះគេធ្វើពីគេធ្វើពីប្រកែវមរកតធ្វើពីមរកតមែនមែនអឺកែវកែវមរកតចាស្អាតហើយមើលទៅព្រឺហ្មងហ៎តែមែនរឿងបកគោបកកែវនេះគេសាងរឿងមកដោយសំនឹងស៊ីកំពុងតែសាងរឿងអីទាំងអស់នេះដូចគ្នាបែបបាត់ដូចយើងនឹងគាត់តែជឿរឿងបកគោបកកែវហ្នឹងវាអត់មានរឿងហ្នឹងទេបកគោចេះហោះតែប្រកែវដែលយើងត្រូវគេប្លន់ទៅនេះវាមានពិតដែលគេយកទៅគឺជារូបចម្លាក់ធ្វើពីមរកតចាមកដល់ទៀតថ្ងៃអរគុណទៅសុំខមមិនអូយសុំនេះសុំខមមិនមួយទៀតមកពីខាងប្រិមិត្តបើយើងបងឈ្មោះថាឈុំយីរហូតម្នាក់ឯងអត់បានយាយឯងតិចសោះប្រិមិត្តបើយើងក៏ប្រាប់ថាអាចារ្យអេខូចយូហើយហើយក៏ប្រាប់ថាអញ្ចឹងប្រិមិត្តយកដូចលេមាត់ហើយឡើយអាគីឡូមកម្ដងឯងនិយាយត្រូវចប់ហើយនឹងធ្វើឡាយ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 បងឈ្មោះថាហេងមលិះគាត់ថាចេះគេកលូថ្ងៃនេះស្អាតណាស់យកដល់បានអានេះជីចដាយន់ហើយចត់ចាយតាគាំងជាប់ពួកដែលដណ្ដើមឆ្កាយកើតអឺអូយទៅដើមអីទៅដើមទៅឲ្យបានញ៉ៃហ្នឹងមែនអត់ខ្វល់ចាអើមកចាហ្នឹងហើយពីខាងបងឈ្មោះថាឈិនអីគេឯងដើមនេះខ្ញុំអានថាមួយម៉ាត់ទេលោកគ្រូនេះលើទៅដើមឆ្កាយខាងបងខ្មែរខ្មែរគ្នាអត់បានញ៉ៃនេះនេះអានេះអង្គុយមករហូតអត់បានញ៉ៃមួយម៉ាត់តែចង់ញ៉ៃផងចាំឲ្យខ្ញុំអូយគ្រូថាអាមីគីរួមអូអូអត់ពេលវេលាអត់តទេតាមយ៉ាងបងចាំជើងក្រោយជើងក្រោយអាមកមកហ្នឹងហើយលោកគ្រូសុំខមមិនមួយពីខាងឡងបងបងឡាយប៊ុនអើយអើយណាមកអើយគាត់ថាចាគ្រូអាចារ្យអេជួយជួយសង្គមសោះក៏រីកូនដែរអើយឲ្យលឿនជាងមកតែបើមិនតែដឹកអើយតលួយបានបាត់បងហ្នឹងហ្អីអត់ទេឥឡូវដល់ហើយជើងទៅណាជើងក្រោយទៅណាបោសាទបោសាទហេមរតនគិរីអូយបែរណាអានេះបកោខែមកមកមកសារាមកសារាលោកគ្រូពីបងសម្បត្តិសំណាងគាត់ថារឿងដែលសំរងស៊ីចូលស្រុកខ្មែរដូចមិនគួរយកចិត្តទុកដាក់សោះព្រោះវាមិនអាចគ្រាន់តែចូលស្រុកខ្មែរតាំងពីឆ្នាំ2015ចាគាត់មិនហ៊ានមកហ្នឹងហើយគេនិយាយម្ដងទៀតដើម្បីវាច្បាស់ដឹងទេនាងពេញពេញអូយពេញពេញមិនគួរឲ្យខ្លាចដូចមឹកពេញពេញឯងអាណាគេមឹកពេញពេញហ្នឹងមែនអេអាយសាច់សោះដូចមឹកចឹងអាតែពេញពេញយ៉ាងណាក៏នៅជាល្អជាងក្របីដែរថាគេអូយអីផងអាពោខ្ញុំអត់ដឹងផងអាពោវ៉ាស៊ីនតោណាមិនវាយទៀតចាប់ហាអាពោវ៉ាស៊ីនតោណាមិនមែនពោកក្របីទេណាគេទៅពាក់ព័ន្ធនេះមួយពោកក្របីមើលពោវ៉ាស៊ីនតោចាអាពោប្រហែលមិនវាយទៀតចាប់ហ្មងអឺគាត់ប្រាប់ប៉ុណ្ណឹងឯងតែហើយវាអត់មែនតើហ្មងបើអត់វាយហ្នឹងហ្នឹងហ្នឹង
មកលឿនចាចាហ្នឹងហើយសុំពីខាងប្រិមិត្តបើយើងខមមិននឹងខ្ញុំថាសុំពីខាងប្រិមិត្តទៅយើងគប់ក្បាលវាអត់ហើយនេះបើមានអានំពើអញគប់បាត់អានេះអញខ្លាចបាត់នេះលោកគ្រូកាយនេះគប់វាពេលដែរវាយកទាំងអស់អញគប់វាដែរវាដាក់ក្នុងបាវាទាំងអស់គប់មកបានប្រាប់អញលែងខ្ញុំគប់បន្តតែនេះពីខាងបងឈ្មោះថាឃីមឡុងជាងម៉ូទ័រគាត់ថាលោកគ្រូអាចារ្យអេនិយាយត្រូវគ្រប់ត្រូវតែសុំសួរមួយពេលណាលោកគ្រូបង្កើតកម្មវិធីដាំដាំឈើចាកាលទៀតខានខូតឆ្នាំនេះមិនឆ្នាំរបស់ ABC ដាំឆ្នាំនេះគ្រប់មជ្ឈដ្ឋានទាំងអស់ចាញ់បានដាំដាំឈើហើយណាឆ្នាំនេះមិនមែនពួកយើងទេពូម៉ាក់ពូម៉ាក់នៅឃើញអត់ទេណា ABC យើងឯងពួកពូម៉ាក់ឯងហ្នឹងឯងតែទៅមួយគ្នាដាំដាំជាចាប់ដាំមកតាំងពី3ឆ្នាំមុនម្ល៉េះយើងហៀបលោតាមដល់ឆ្នាំនេះ3ឆ្នាំយើងធ្វើមកឲ្យជោគជ័យគ្រប់កន្លែងទាំងអស់ដាំដាំជាគ្រប់កន្លែងទាំងអស់នឹងគឺអ្វីដែលយើងធ្វើប៉ុន្តែយុទ្ធនាការរបស់យើងថ្ងៃនេះគឺប្រមាយកងគៀនិងប្រមាយធនធានដល់សងមុនគុនគេឈប់ប្រើគីមីឈប់ប្រើប្រកាសរខាត់ពីកាយបោសិកណាឈប់ប្រើអីនឹងទាំងអស់ណាផ្ដាំមេសេទៅក្រសួងកសិកម្មក្រសួងអីទាំងឡាយផងណាដែលពាក់ព័ន្ធចាណាទៅតាមរួមដៃគ្នាធ្វើដើម្បីយកពឹសពលចេញពីឈាមរបស់យើងគ្រប់គ្នាកុំឲ្យវាឈឺមកទៀតហើយបងក្ដាមសែនេះគាត់ថាតាំងពីស្ដាប់វិទ្យុ ABC រហូតឥឡូវបានឃើញទាំងរូបផ្ទាល់ទៀតខ្ញុំតែងតែគាំទ្រកំណត់លោកគ្រូជានិច្ចក្ដាមស្រែនេះច្បាស់ជាស្រី 100% ស្រីបាត់ខ្មែរបុរាណដែលដែលដាក់ឈ្មោះក្ដាមអញ្ចឹងបើគេហៅថាបញ្ចកលយានីមិនហាច់ដោយពួកនឹងឯងទេចុះបាញ់បញ្ចកលយានីឈ្មោះក្ដាមអញ្ចឹងអានេះអានេះគុនឈ្មោះប្រមាទទៀតហើយអានេះវាអត់ដឹង logic វាអត់ដឹងពាក្យថាអ្វីហៅថា antique ឬភាសាដែលវាវាខ្លីឆ្លោរបស់លោកគ្រូខ្មែរមានយួននឹងយួនហ្មងថ្ងៃនេះបើសក់វាយួនដល់លោកវិញទៅកៅចាអឺវាឆ្លងដែរនេះមកប៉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 ហើយបើរត់ទៅវិញចាអុយអូទៅយួននេះឯងខំអ្នកលោកគ្រូពេលខាងបងគីមឡុងជាងម៉ូតូក៏ថានឹកឃើញគីមឡុងជាងម៉ូតូគីមឡុងជាងម៉ូតូអូយ៉ាហ្នឹងអត់ដងទៀតមិនអត់អានឹងឲ្យខ້ອຍលោកគ្រូក៏ថាចេះនឹកឃើញពេលហ្នឹងសុបាយណាស់អូដូចដាំជើហ្នឹងហើយវាដកចុះក្នុងមេដូរយើងទាំងអស់គ្នាណាគ្រប់កន្លែងទាំងអស់ណាអានេះលើជន់ផ្ទៀងគ្រប់កន្លែងហើយអត់យល់ទេនេះឆ្លើយហ្មងជន់ផ្ទៀងគ្រប់កន្លែងហើយឡើងទុកមកហ្នឹងហើយឡើងទុកតើវាអត់ចេះទុកទុកលិចទេណាផ្ទៀងអូយស្អីគេណាស្លាងក៏លេចដែរណាជួយវាធំពេកអានេះក៏បាល់ទៅមកដែរប្រាប់ ABC ណាមានរឿងឆ្លើយច្រើនតែយើងចង់ធ្វើម៉េចឲ្យបងប្អូនសើចច្រើនដើម្បីមានសុខភាពល្អណាប្រាប់ប្រលាស្អាតជួបគ្នាស៊ីធម្មរមកចង់ឲ្យគេសុខភាពល្អចេះខ្ញុំសុំបយួនចេះនេះលោកប្រិមិត្តសាមយើងនេះមនុស្សໃຫយមែនពេញពីងលោកអបាទចាំមើលមិនស្ដាប់បងយើងនេះតែគាត់ត្រូវការទិញផលិតផលសុខភាព ABC ហេឆ្ងល់ដល់នេះប្រកាសលេខវឹបវឹបព្រមតែទិញយ៉ាប់មែនតោះមើលនេះមិនលុយណាតើតោះរំភ្នែកទៀតឆ្ងល់ណាចាំមើលមិនស្ដាប់បងយើងនេះសបូដុនតា ABC 10ដុំតា 50,000 ណាមកសងវិញនឹងមាន10ដុំនៅក្នុងយើងសម្រាប់យកទៅដោះស្បែកដោះខ្លួនបានល្អតែម្ដងហើយយើងមានស្មៅសមុទ្រសម្រាប់អ្នកដែលគាត់មានបញ្ហាចង់ថាខោះអត់សូវមានសារធាតុចិញ្ចឹមនៅក្នុងរាងកាយគ្រប់គ្រាន់ញ៉ាំអីសូវបានគ្រប់គ្រាន់ញ៉ាំអត់សូវញ៉ាំបន្លែផ្លែឈើអីគឺញ៉ាំស្មៅសមុទ្រ ABC ព្រោះវាមានរ៉ែធាតុឬក៏លើជាសារធាតុវីតាមីនដែលជំនួយរាងកាយបើយើងបានល្អមែនតើសម្រាប់ស្មៅសមុទ្រ ABC មកកំប៉ុងតម្លៃតែ $20ដុល្លារញ៉ាំបានទាំងចាស់ទាំងក្មេងគ្រប់វ័យតែម្ដងអាចធ្វើការកម្ងង់ទិញបានចាតាមរយៈលេខទូរស័ព្ទរបស់គីឡូ061 23 24 25 061 23 24 25និងលេខ call center 070 200 300 070 200 300បញ្ចូលលុយស្កែនតាម QR code ឆ្នាំកងហ្វូឡុងប៉ារ៉ាខាត្រីនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721គ្រូគុំមន្តសមត្ថរបស់ស្ត្រីដែលជឿជាក់អគ្គបាលជាមួយនឹងបញ្ហារបស់ស្ត្រីបំបត្តិលិនធ្លាក់សនិងជួយបន្ត